ញអត់ដឹកទេឯងអាចដឹកមកអូននេះម៉ួយចាស់ហាង ពូទៅអត់ព្រោះខ្ញុំប្រញាប់ហ៎បើពួកឯងអត់ទៅខ្ញុំរកគេទៀត បាទម៉ូនបាទ អូយពូឈប់ឈប់ពួកឯងយកម៉ាន អូទៅណាក៏បានឲ្យម៉ានក៏បានដែរអត់មានជាបញ្ហាអីទេតោះតោះតោះអេទៅជីមតោណានេះហើយ តើលុះ មកមកមកអូនឡើងមកឡើងមកឡើងមក អូមើលគាត់ធ្វើ យកម៉ានពូ មិនទេបងអូនឲ្យម៉ានឲ្យទៅមនុស្សពូស្រួលនិយាយគ្នាទេ ណែពូ បាទអរគុណអញម៉អូនមកពាន់ដី20គីឡូ ចាពូមានតែ1000ហ្នឹងអីខៃពួកឯងថាឲ្យម៉ានឲ្យទៅហ៎ ងាប់ដី20គីឡូឲ្យឡើង1000 ទៀតហើយអញអើយតែបាញ់ផ្ទះបាញ់អត់ត្រូវមែន អើយគិតមិនមកដែរអើយបើម៉ួយស្ងាត់ម្លឹងម្លឹងអញ្ចឹងមិនដឹងទៅរកស៊ីអីទៀតចង់ទៅទិញអាផាសស្អាប់ផាសអីហ្នឹងយកមករត់គេដែរប៉ុន្តែវាថ្លៃពេកវាអត់លុយទិញរត់តាមតោដប់រកម៉ួយជិះមិនបានផងអាមីទៅរកតែភ្លីងទៀតអើយនឹងរកស៊ីអីឆាប់មានបានគេទេអារត់តោដប់អាជូនកាលទៅវាប៉ះអាក្មេងទំនើងក្មេងស្ទាវអីវាអត់ឲ្យលុយឯងហើយវារកវាយឯងទៀតទេបាទថ្ងៃណាខេងអញ្ចឹងដឹកបានស្រីក្មេងស្រីស្អាតស្រីអីចឹងវាមិនហ៊ានយកលុយថ្លៃថ្លៃយកតម្លៃគូគូសំចឹងវាគាត់ដោបាយដែរ ពូទៅដប់ អញហើយអាពងអានិយាយរឿងក្មេងស្ទាវអានេះចេញមកត្រេបើមិនជក់ក៏លុកដែរនឹងបានលុយអត់ទេអញអា ហេពូមើលលើមើលក្រោមទៅអត់ខ្ញុំប្រញាប់តើលុះ អញសង្ស័យតន់នឹងអីហងកំរាមអញហ្នឹង ទៅទៅតាមខ្ញុំពូខ្ញុំប្រាប់ផ្លូវ ណាផ្លូវណាផ្លូវណីទេអា ពូម៉ូតូដប់មែន បាទបងបាទជុំដឹកម៉ែអូននេះវិញដឹងតែបានលុយហើយតែបើដឹកអាស្អីគេនេះដឹងតែអត់បានលុយហើយរួមស្រួលវាយឯងយកម៉ូតូទៀត តើលុះ បាទបងអូនបាទហើយតាណាវិញ អេពូមិញថាដឹកខ្ញុំមកយកឥឡូវទៅដឹកគេវិញ ឯងទៅរកគេជិះផ្សេងទៅអញអត់ដឹកទេឯងអាចដឹកម៉ែអូននេះម៉ួយចាស់ហាង ពូទៅអត់ព្រោះខ្ញុំប្រញាប់ហ៎បើពួកឯងអត់ទៅខ្ញុំរកគេទៀត បាទបងអូនបាទ អូយពូឈប់ឈប់ពួកឯងយកម៉ាន អូទៅណាក៏បានឲ្យម៉ានក៏បានដែរអត់មានជាបញ្ហាអីទេតោះតោះតោះអេទៅជីមតោណានេះហើយ តើលុះ មកមកមកអូនឡើងមកឡើងមកឡើងមកធ្វើអីទេតោដប់វាស្រួលទេឲ្យម៉ានឲ្យទៅ អូមើលគាត់ធ្វើ នេះនេះពាក់មុខហងមុខហងការពារសវត្ថភាពជាចម្បងអូយបាក់ពាក់ណាស់ហេហើយហ្នឹងបងហើយនៅ ហើយហើយ ហេតែអាណប់ អូពូនេះថាមែនឃើញស្រីមិនបានហ្មង ពូឈប់ឈប់ឈប់ អូយដល់បាត់មួយផ្លែត ពូណែយកម៉ានពូ មិនទេបងអូនឲ្យម៉ានឲ្យទៅមនុស្សពូស្រួលនិយាយគ្នាទេ ណែពូ បាទអរគុណអញម៉អូនមក1000ដី20គីឡូ ចាពូមានតែ1000ហ្នឹងអីខៃពួកឯងថាឲ្យម៉ានឲ្យទៅហ៎ ងាប់ដី20គីឡូឲ្យឡើង1000 អរគុណណាស់ពូខ្ញុំទៅសិនហើយបាយបាយ បាទងាប់អាដឹកដី20គីឡូឲ្យឯង1000